គុណសម្រាប់ការអញ្ជើញមកកាន់ផ្ទះនាងខ្ញុំអាដាសូមជម្រាបសួរចា Hi guys how are you today អាដា welcome back ថ្ងៃនេះនាងខ្ញុំមានមុខម្ហូបត្រីបំពងជូរអែមឆ្ងាញ់ពិសេសជាមួយនឹងសណ្តែកខៀវរបស់ជប៉ុនណាបងប្អូនចានាងខ្ញុំធានាថាប្រសិនបើបងប្អូនណាបានចម្អិនញ៉ាំហើយប្រកាសជាចង់ញ៉ាំទៀតជាមិនខានចាជាពិសេសជាមួយនឹងវិធីចម្អិនរបស់នាងខ្ញុំណាគឺងាយស្រួលហើយលឿនរហ័សទៀតផងណាជើញទស្សនាវិធីចម្អិនជាមួយនឹងខ្ញុំទាំងអស់គ្នាណាចាប៉ុន្តែសូមកុំភ្លេចជួយ like ជួយ share និងជួយ subscribe channel នាងខ្ញុំផងបងប្អូននឹងបានទស្សនានៅម្ហូបថ្មីប្លែកឆ្ងាញ់របស់នាងខ្ញុំជារៀងរាល់ថ្ងៃណាចាសម្រាប់គ្រឿងផ្សំរបស់នាងខ្ញុំថ្ងៃនេះណាបងប្អូនគឺនាងខ្ញុំមានត្រីទីលាបខ្យាក្រហមនេះចំនួន2ក្បាលណាទម្ងន់គឺ1គីឡូ8ខាំណាបងប្អូនចាហើយស្រស់ល្អទៀតផងចាម្ហូបនេះដែរបងប្អូនចង់ធ្វើត្រីអ្វីក៏បានដែរណាបងប្អូនចាគឺតាមចំណង់ចំណូលចិត្តណាចាហើយសម្រាប់បន្លែរបស់នាងខ្ញុំវិញណាបងប្អូនគឺថ្ងៃនេះបន្លែពិសេសរបស់នាងខ្ញុំនោះគឺសណ្តែកខៀវជប៉ុនណាបងប្អូនចាជាមួយនឹងការ៉ុតចាជាមួយនឹងដំឡូងបារាំងជាមួយនឹងម្ទេសម៉ាឡេនេះចាហើយមានស្លឹកខ្ទឹមជាមួយនឹងជីវ៉ាន់ស៊ុយផងដែរចាសម្រាប់មុខម្ហូបនេះដែរបងប្អូនឲ្យបន្ថែមបន្លែផ្សេងៗទៀតតាមចំណង់ចំណូលចិត្តបានណាចាសម្រាប់គ្រឿងផ្សំផ្សេងទៀតបងប្អូនគឺនាងខ្ញុំមានដូចជាទឹកស៊ីអ៊ីវចាមាននៅម្រេចចាមានជាមួយនឹងអំបិលខ្នុរចាជាមួយនឹងស្ករសជាមួយនឹងប្រេងខ្យងណាបងប្អូនចាក៏មានជាមួយនឹងទឹកត្រីចាជាមួយនឹងទឹកម្ទេសជាមួយនឹងទឹកប៉េងប៉ោះចាជាមួយនឹងអំបិលចាហើយក៏មានជាមួយនឹងម្សៅបំពងបងប្អូនចានេះគឺម្សៅឆាហើយមានខ្ទឹមសខ្ទឹមក្រហមជាមួយនឹងពងទាផងដែរចាគ្រឿងផ្សំរបស់នាងខ្ញុំត្រៀមរួចហើយតោះទៅចម្អិនជាមួយនាងខ្ញុំទាំងអស់គ្នាណាបងប្អូនចាឥឡូវនេះគឺនាងខ្ញុំចាប់ផ្ដើមរៀបចំបន្លែសិនណាបងប្អូនចាសម្រាប់ការ៉ុតនេះដែរគឺនាងខ្ញុំធ្វើការហាន់ឲ្យរាងតូចៗណាចាការ៉ុតទៅបងប្អូនគឺមាននៅវីតាមីនច្រើនយ៉ាងណាបងប្អូនចាជាពិសេសគឺសម្បូរនៅវីតាមីន A តែម្ដងណាពិសេសមែនតែនសម្រាប់ជួយដល់សុខភាពភ្នែករបស់យើងណាបងប្អូនចាអញ្ចឹងហើយបងប្អូនកុំភ្លេចណាបន្ថែមការ៉ុតនៅក្នុងរបបអាហាររបស់យើងប្រចាំថ្ងៃពីព្រោះល្អបំផុតចាសម្រាប់សុខភាពភ្នែករបស់យើងតែម្ដងណាចាសម្រាប់ដំឡូងបារាំងនេះវិញដែរគឺយើងធ្វើការចិតជាដុំតូចដូចជាការ៉ុតផងដែរណាបងប្អូនចាដំឡូងបារាំងគឺមានជាតិខ្លាញ់ទៀតចាជំនួយដល់សុខភាពពោះវៀនណាបងប្អូនជួយគ្រប់គ្រងជាតិស្ករនៅក្នុងឈាមចាជាប្រភពនៃសារធាតុប្រឆាំងអុកស៊ីតកម្មផងដែរល្អមែនតែនសម្រាប់សុខភាពរបស់យើងណាបងប្អូនចាសម្រាប់បន្លែពិសេសរបស់យើងថ្ងៃនេះបងប្អូនគឺសណ្តែកខៀវជប៉ុននេះឯងចាគឺយើងបកយកតែគ្រាប់ខាងក្នុងយកមកចម្អិនទេណាបងប្អូនចាបន្តមកទៀតគឺយើងដាំទឹកឲ្យពុះបងប្អូនដើម្បីស្ងោរបន្លែរបស់យើងនឹងឲ្យរាងទន់បន្តិចសិនណាចាសណ្តែកខៀវជប៉ុនមាននៅប្រូតេអ៊ីនខ្ពស់សម្រាប់ជំនួយដល់សុខភាពរបស់យើងបងប្អូនចាជាពិសេសសម្រាប់អ្នកដែលចង់ថែរក្សារាងឲ្យនៅស្រស់ស្អាតបងប្អូនចាហើយមិនឡើងគីឡូទៀតផងបន្ទាប់ពីបន្លែយើងទន់បន្តិចហើយគឺយើងស្រង់មកដាក់ត្រាំទឹកធម្មតាបងប្អូនដើម្បីរក្សាពណ៌រក្សារសជាតិឲ្យនៅដដែលណាបន្ទាប់មកនាងខ្ញុំចាប់ផ្ដើមលាយគ្រឿងផ្សំសម្រាប់ឆាមានអំបិលខ្នុរពាក់កណ្ដាលតាព្រាបាយចាទឹកស៊ីអ៊ីវគឺ1ស្លាបព្រាបាយបងប្អូនចាសម្រាប់ទឹកត្រីវិញគឺ1ស្លាបព្រាបាយដូចគ្នាចាទឹកប្រេងខ្យងក៏នាងខ្ញុំប្រើ1ស្លាបព្រាបាយដែរចាតែសម្រាប់ស្ករសគឺនាងខ្ញុំប្រើចំនួន2ស្លាបព្រាបាយកន្លះបងប្អូនចាបន្តមកទៀតគឺទឹកប៉េងប៉ោះចំនួន2ស្លាបព្រាបាយណាបងប្អូនចាដោយសារគ្រឿងផ្សំរបស់យើងត្រូវការរសជាតិរាងជូរអែមចាបន្តមកគឺទឹកម្ទេសចំនួន1ស្លាបព្រាបាយចាសម្រាប់បងប្អូនដែលចូលចិត្តហឹរអាចបន្ថែមទឹកម្ទេសឲ្យច្រើនជាងនេះបានណាចាហើយចុងក្រោយគឺនាងខ្ញុំបន្ថែមជាមួយនឹងទឹកធម្មតាយើងប្រហែលជាមួយកូនចានចង្កឹះបងប្អូនរួចហើយយើងច្របល់គ្រឿងផ្សំរបស់យើងនឹងឲ្យរលាយចូលគ្នាគឺរួចជាស្រេចតែម្ដងចាបន្ទាប់ពីរៀបចំគ្រឿងផ្សំរួចរាល់ហើយគឺនាងខ្ញុំចាប់ផ្ដើមរៀបចំធ្វើត្រីវិញម្ដងណាបងប្អូនចាហើយសម្រាប់សាច់ត្រីថ្ងៃនេះដែរគឺខ្ញុំពន្លះយកតែសាច់ត្រីមកចម្អិននេះណាបងប្អូនចាហើយដំបូងគឺនាងខ្ញុំជូតសាច់ត្រីរបស់យើងនឹងឲ្យរាងស្ងួតបន្តិចសិនណាចាតទៅជូតហើយគឺនាងខ្ញុំចាប់ផ្ដើមពន្លះយកតែសាច់មកចម្អិននេះបងប្អូនឲ្យអត់បានចម្អិនទាំងមូលទេណាថ្ងៃនេះចា
ចាសម្រាប់ត្រីទីលាប់ឆាក្រហមនេះជាប្រភេទត្រីដែលមិនសូវមានឆ្អឹងច្រើនណាបងប្អូនចាងាយស្រួលក្នុងការចម្អិនងាយស្រួលក្នុងការញ៉ាំហើយជាពិសេសគឺមានរសជាតិឆ្ងាញ់ទៀតផងណាបងប្អូនជាពិសេសគឺត្រីទីលាប់ឆាក្រហមនោះមានផ្ទុកនូវសារធាតុចិញ្ចឹមអាស៊ីដខ្លាញ់និងអូមេហ្គា 6 ផងដែរណាបងប្អូនតាមសហគមន៍បេះដូងនៃសហរដ្ឋអាមេរិកនិងមហាវិទ្យាល័យសុខភាពសាធារណៈនៃសាកលវិទ្យាល័យ Harvard បានឲ្យដឹងថាការទទួលទានអូមេហ្គា 6 និងអូមេហ្គា 3 នេះពិតជាទទួលបាននូវសុខភាពល្អចានិងអាចកាត់បន្ថយបាននូវជំងឺបេះដូងនិងហានិភ័យនៃការគាំងបេះដូងទៀតផងណាបងប្អូនគឺល្អមែនតើណាចាហើយជាពិសេសនោះគឺត្រីទីលាប់ចាក្រហមនេះគឺមានសារជាតិចិញ្ចឹមច្រើនមុខមានដូចជាវីតាមីន D វីតាមីន B6 វីតាមីន B12 បងប្អូនចាមាននៅប្រូតេអ៊ីនចាសារជាតិចិញ្ចឹមនិងអាស៊ីដខ្លាញ់ដ៏សំខាន់ជាច្រើនទៀតផងណាចាហើយជាពិសេសទៅទៀតនោះគឺមានសារៈសំខាន់ដល់សុខភាពឆ្អឹងរបស់យើងទៀតផងណាបងប្អូនចាគឺជួយឲ្យឆ្អឹងរបស់យើងនឹងគឺរឹងមាំល្អចានិងសម្រាប់ជួយពង្រឹងប្រព័ន្ធភាពស៊ាំរបស់រាងកាយយើងទៀតផងណាបងប្អូនចាបន្តមកទៀតគឺនាងខ្ញុំយកសាច់ត្រីដែលយើងបានចាបន្លែរួចហើយហ្វីឡេរួចហើយនេះបងប្អូនចាគឺមកសម្អាតឆ្អឹងដែលនៅសេសសល់ជាប់ជាមួយនឹងសាច់ត្រីនឹងឲ្យអស់សិនណាបងប្អូនចាបន្ទាប់ពីនាងខ្ញុំសម្អាតឆ្អឹងអស់ហើយគឺនាងខ្ញុំចាប់ផ្ដើមឆូតជាមួយសាច់ត្រីនឹងតាមបណ្ដោយវែងបែបនេះណាបងប្អូនតែមិនឲ្យដាច់ដល់ស្បែកសាច់ត្រីរបស់យើងទេចាចាបន្តមកទៀតគឺយើងយកសាច់ត្រីរបស់យើងនេះមកឆូតជាទទឹងវិញម្ដងណាបងប្អូនដោយយើងប្រើកាំបិតផ្ដេកចាគឺយើងកុំប្រើកាំបិតបញ្ឈរណាត្រូវផ្ដេកកាំបិតដើម្បីយើងងាយស្រួលក្នុងការឆូតសាច់ត្រីរបស់យើងបញ្ឆិតបែបនេះណាបងប្អូនចាប៉ុន្តែការឆូតរបស់យើងគឺកុំឲ្យដល់ដាច់ស្បែកសាច់ត្រីរបស់យើងណាបងប្អូនចាឥឡូវនេះសាច់ត្រីរបស់នាងខ្ញុំគឺរួចរាល់ហើយបងប្អូនគឺនៅពេលដែលយើងធ្វើរួចរាល់គឺនឹងចេញក្រឡាបែបនេះណាបងប្អូនចាប៉ុន្តែសម្រាប់ស្បែកសាច់ត្រីរបស់យើងគឺអត់មានដាច់រលាស់ទេចាបន្ទាប់ពីរៀបចំសាច់ត្រីរបស់យើងរួចរាល់ហើយបងប្អូនគឺនាងខ្ញុំចាប់ផ្ដើមគោះជាមួយនឹងពងទាចំនួន3គ្រាប់ចាបន្ទាប់មកគឺយើងវាយពងទារបស់យើងហ្នឹងគឺបញ្ចូលគ្នាឲ្យសព្វទៅណាបងប្អូនចាដោយបន្ថែមគ្រឿងផ្សំមានដូចជាអំបិលបងប្អូនគឺយើងដាក់អំបិលតែបន្តិចទេចាដើម្បីឲ្យគ្រឿងផ្សំរបស់យើងពងទាហ្នឹងគឺមានជាតិចាជាមួយនឹងម្រេចក៏យើងដាក់នៅចុងសាព្រាបន្តិចដូចគ្នាដែរណាបងប្អូនចាយើងធ្វើការច្របល់ឲ្យគ្រឿងផ្សំរបស់យើងហ្នឹងគឺរលាយសព្វចូលគ្នាហើយទើបយើងយកសាច់ត្រីរបស់យើងហ្នឹងណាបងប្អូនចាមកដាក់ចូលនៅក្នុងពងទារបស់យើងហ្នឹងចាហើយច្របល់ពងទាហ្នឹងឲ្យចូលសព្វជាមួយនឹងសាច់ត្រីរបស់យើងណាបងប្អូនបន្ទាប់ពីយើងច្របល់ពងទាឲ្យសព្វជាមួយសាច់ត្រីរបស់យើងហើយបងប្អូនគឺយើងត្រូវការផ្អាប់សាច់ត្រីរបស់យើងហ្នឹងទុកនៅក្នុងពងទាហ្នឹងប្រហែលពី5ទៅ10នាទីណាបងប្អូនបន្ទាប់មកគឺនាងខ្ញុំដាក់ខ្ទះបងប្អូនយើងដាក់ខ្ទះឲ្យក្តៅហើយចាក់ប្រេងឆាចូលបងប្អូនសម្រាប់មុខម្ហូបនេះគឺយើងត្រូវប្រើប្រេងឆារាងច្រើនបន្តិចណាកំឡុងពេលដែលប្រេងឆាយើងកំពុងកម្ដៅហ្នឹងគឺយើងត្រូវយកម្សៅបំពងបងប្អូន
គឺយើងយកម្សៅបំពងហ្នឹងមកបន្ថែមជាមួយសាច់ត្រីរបស់យើងណាចាដែលយើងធ្វើការច្របល់ម្សៅបំពងរបស់យើងហ្នឹងណាបងប្អូនឲ្យចូលសព្វទៅក្នុងសាច់ត្រីហ្នឹងចាគឺយើងដាក់ឲ្យចូលគ្រប់ចន្លោះរបស់សាច់ត្រីហ្នឹងតែម្ដងណាចាហើយសាច់ម្សៅហ្នឹងនឹងស្អិតជាប់នៅក្នុងសាច់ត្រីបងប្អូនព្រោះដោយសារតែសាច់ត្រីរបស់យើងហ្នឹងគឺមានជាតិពងទាស្អិតជាមួយរួចស្រេចតែម្ដងណាចាចឹងហើយគឺយើងច្របល់ឲ្យម្សៅរបស់យើងហ្នឹងគឺចូលសព្វនៅក្នុងសាច់ត្រីរបស់យើងណាបងប្អូនប្រាប់សាច់ត្រីនៅពេលដែលយើងពន្លះយកតែសាច់បែបនេះណាបងប្អូនគឺងាយស្រួលញ៉ាំព្រោះมันមានឆ្អឹងមករំខានហើយណាបងប្អូនចាសំខាន់ទៅទៀតនោះបងប្អូនគឺចូលជាតិជាមួយនឹងគ្រឿងផ្សំរបស់យើងគឺបានល្អមែនតើណាចាបន្ទាប់ពីយើងធ្វើការច្របល់ជាមួយនឹងម្សៅរបស់យើងរួចរាល់អស់ហើយណាបងប្អូនចាគឺយើងយកសាច់ត្រីរបស់យើងនេះចាគឺយកមកដាក់បំពងសម្រាប់ការដាក់បំពងនេះដែរបងប្អូនគឺយើងត្រូវដាក់ខាងផ្នែកសាច់ត្រីដែលយើងបានអង្កត់ចេញជាក្រឡាហ្នឹងណាបងប្អូនគឺយើងដាក់ទៅមុនចានេះគឺយើងមិនដាក់ទៅទម្លាក់ចូលភ្លាមទេណាបងប្អូនគឺយើងត្រូវកាន់សាច់ត្រីបែបនេះចាមួយសន្ទុះសិនណាចាដើម្បីធ្វើឲ្យសាច់ត្រីរបស់យើងនឹងគឺចេញក្រឡាស្អាតហើយឆ្អិនល្អបងប្អូនចាហើយសម្រាប់ក្លិនវិញបងប្អូនគឺចាប់ផ្ដើមឈ្ងុយពេញផ្ទះតែម្ដងចាសម្រាប់ភ្លើងចង្ក្រានវិញបងប្អូនគឺយើងប្រើតែពាក់កណ្ដាលបានហើយគឺយើងអត់ប្រើភ្លើងខ្លាំងពេកទេចាបន្ទាប់ពីបំពងឆ្អិនបន្តិចហើយបងប្អូនគឺយើងចាប់ផ្ដើមក្រឡាប់ត្រីរបស់យើងនឹងទៅមួយចំហៀងទៀតណាចាប្រាប់ការបំពងនេះដែរបងប្អូនគឺយើងត្រូវធ្វើការបំពង2ដងណាចាអញ្ចឹងហើយសម្រាប់ការបំពងលើកទី1នេះគឺយើងមិនបំពងឲ្យឆ្អិនពេកទេបងប្អូនចាការបំពងលើកទី1របស់នាងខ្ញុំគឺរួចរាល់ហើយដូច្នេះហើយនាងខ្ញុំស្រង់ចេញទុកមួយឡែកសិនណាចាបន្ទាប់មកគឺនាងខ្ញុំចាប់ផ្ដើមដាក់បំពងលើកទី2បងប្អូនយើងបំពង2ដងបែបនេះបងប្អូនដើម្បីឲ្យសាច់ត្រីរបស់យើងគឺឆ្អិនល្អក្រៀមហើយស្រួយឆ្ងាញ់បងប្អូនការបំពងលើកទី2នេះបងប្អូនគឺយើងធ្វើការបំពងតែមួយផ្លែតទេហើយសម្រាប់ភ្លើងវិញបងប្អូនគឺយើងតែប្រើតែពាក់កណ្ដាលជាងតែប៉ុណ្ណោះបន្ទាប់ពីបំពងត្រីរួចហើយគឺនាងខ្ញុំចាប់ផ្ដើមដាក់ខ្ទះដាក់ប្រេងឆាឲ្យក្តៅបន្ទាប់មកក៏ដាក់ខ្ទឹមសខ្ទឹមក្រហមជាមួយនឹងគល់វ៉ាន់ស៊ុយបងប្អូនចូលឆាឲ្យឈ្ងុយឈ្ងុបពេញផ្ទះតែម្ដងបន្ទាប់ពីឈ្ងុយហើយទើបយើងចាក់បន្លែរបស់យើងនឹងចូលឆាជាមួយណាបងប្អូនឆាបន្លែរបស់យើងនឹងឲ្យរៀងឡើងទន់បន្តិចសិនទើបយើងបន្ថែមជាមួយនឹងទឹកគ្រឿងផ្សំដែលយើងបានលាយរួចជាស្រេចនោះបងប្អូនចាក់ចូលឆាជាមួយបងប្អូនយើងធ្វើការឆាបន្លែរបស់យើងនឹងជាមួយនឹងទឹកគ្រឿងផ្សំរបស់យើងនឹងឲ្យឡើងឆ្អិនសិនណាបងប្អូនទើបនាងខ្ញុំបន្ថែមជាមួយនឹងម្សៅឆាបងប្អូនចំនួនកន្លះស្លាបព្រាបាយជាមួយនឹងទឹកបន្តិចគឺយើងកូរជាមួយទឹកបន្តិចទៅយើងចាក់ចូលជាមួយនឹងឆាបន្លែរបស់យើងបងប្អូនដើម្បីធ្វើឲ្យឆារបស់យើងនឹងគឺកាន់តែមានរសជាតិឆ្ងាញ់មាននៅទឹកសតឲ្យរៀងខាប់ៗគួរចង់ញ៉ាំណាបងប្អូនគ្រាន់តែចាក់ទឹកម្សៅឆាចូលហើយបងប្អូនគឺយើងទុកទឹកឆារបស់យើងនេះឲ្យពុះបន្តិច គឺ
គឺឆ្អិនរួចជាស្រេចតែម្ដងណាចារួចហើយគឺយើងនឹងដាក់បន្ថែមជាមួយនឹងសាច់ត្រីដែលបានបំពងរួចហើយក្លិនឈ្ងុយខ្លាំងណាស់បងប្អូនសម្រាប់រសជាតិគឺជូរប្រៃផ្អែមហើយហឹរតិចតិចឆ្ងាញ់មែនតើណាចាដោយបន្ថែមទឹកខ្ទឹមជាមួយនឹងម្ទេសម៉ាឡេធ្វើឲ្យម្ហូបយើងកាន់តែឈ្ងុយឆ្ងាញ់នៅពេលដែលយើងបានញ៉ាំជាមួយជាពិសេសគឺធ្វើឲ្យម្ហូបរបស់យើងនឹងគឺមានសោភ័ណភាពស្អាតគួរឲ្យចង់ញ៉ាំមែនតើចាមកម្ហូបត្រីបំពងជូរអែមឆ្ងាញ់ពិសេសរបស់នាងខ្ញុំថ្ងៃនេះគឺរួចរាល់ហើយចាប្រសិនបើបងប្អូនមានចម្ងល់អ្វីអាច comment ខាងក្រោមវីដេអូរបស់នាងខ្ញុំបានណាចាជាពិសេសបើសិនបងប្អូនពេញចិត្តនឹងវីដេអូរបស់នាងខ្ញុំកុំភ្លេចជួយ like ជួយ share និងជួយ subscribe channel នាងខ្ញុំផងណាបងប្អូននឹងបានជួបជាមួយនឹងអាដាជួបជាមួយនឹងរបបអាហារនិងចំណេះដឹងផ្នែកសុខភាពទៀតផងណាចាជាចុងក្រោយនាងខ្ញុំក៏សូមអរគុណសម្រាប់ការចំណាយពេលវេលាដ៏មានតម្លៃក្នុងការទស្សនាវីដេអូរបស់នាងខ្ញុំណាជួបគ្នានៅវីដេអូក្រោយៗទៀតជម្រាបលាអរគុណ